ជំរាបសួរសូមស្វាគមន៍មកកាន់កម្មវិធី realestate.com.katv ខ្ញុំបាទឈ្មោះកុសលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនៅថ្ងៃនេះសូមបញ្ជាក់ថាថ្ងៃនេះយើងមានប្រធានបទមួយដែលយើងនឹងពិភាក្សាគ្នាប្រធានបទគឺយើងនិយាយអំពីប្លង់អចលនទ្រព្យនិងការផ្ទេរប្លង់នៅក្នុងប្រទេសកម្ពុជាហើយថ្ងៃនេះដែរយើងមានវាគ្មិនកិត្តិយសរបស់យើងគឺលោកជ្រឹកសុកងឹមលោកជ្រឹកសុកងឹមគឺជាអគ្គនាយករបស់ក្រុមហ៊ុន Century 21 មេគង្គបាទជម្រាបសួរលោកបាទជាកិច្ចចាប់ផ្ដើមសូមលោកជួយណែនាំឈ្មោះនិងបទពិសោធន៍ការងារមួយចំនួនរបស់លោកនៅក្នុងវិស័យអចលនទ្រព្យមកឲ្យអ្នកស្ដាប់របស់យើងមកបាទសូមអរគុណទូនៃ realestate.com.k ដែលបានផ្ដល់ឱកាសឲ្យខ្ញុំមកទៅជែកពិភាក្សាពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសនៅក្នុងរាជធានីភ្នំពេញយើងតែម្ដងខ្ញុំបាទឈ្មោះជ្រឹកសុកនេះគឺជាអគ្គនាយកនៃក្រុមហ៊ុន Century 21 មេគង្គដែលមានឯកទេសទៅលើការទិញលក់ជួលអចលនវត្ថុជាពិសេសគឺទិញផ្ទះនៅក្នុងបរិយាដីធ្លីហើយនឹងធ្វើការប្រឹក្សាយោបល់ពាក់ព័ន្ធផ្នែកអចលនវត្ថុខ្ញុំមានបទពិសោធន៍នៅលើវិស័យនេះ13ឆ្នាំរួចមកហើយដែលជួយសម្របសម្រួលនៅក្នុងការទិញលក់អចលនវត្ថុហើយនឹងធ្វើការផ្ដល់ប្រឹក្សាជូនអតិថិជនទាំងអ្នកលក់អ្នកទិញដើម្បីឲ្យគាត់ទទួលបាននៅការទិញលក់ប្រកបទៅដោយចីរភាពសុវត្ថិភាពហើយនឹងទទួលបាននៅចំណូលខ្ពស់ពីការវិនិយោគបាទលោកសុកងឹមបើសិនជាយើងក្រឡេកទៅមើលទីផ្សារអចលនទ្រព្យកម្ពុជានៅពេលបច្ចុប្បន្ននេះយើងឃើញថាពិតជាមានកំណើនច្រើនទាំងការទិញការលក់ទាំងការជួលពោះប្រភេទអចលនទ្រព្យផ្សេងនៅក្នុងនេះដែរអ្វីដែលសំខាន់មួយដែលគ្រប់គ្នានៅក្នុងវិស័យអចលនទ្រព្យតែងតែយកចិត្តទុកដាក់មួយគឺទៅលើបញ្ហាប្លង់នេះវាគឺជារឿងដែលសំខាន់មួយដែលនៅពេលដែលវិនិយោគិនគាត់ចាប់ផ្ដើមវិនិយោគទៅលើអចលនទ្រព្យគាត់តែងតែគិតថាតើអចលនទ្រព្យនោះមានប្លង់ត្រឹមត្រូវឬក៏យ៉ាងណាហើយថ្ងៃនេះខ្ញុំចង់ឲ្យលោកជួយបកស្រាយបន្តិចថាតើនៅពេលបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងប្លង់ប្រភេទណាខ្លះដែរដែលនៅមានសុពលភាពនៅក្នុងការប្រើប្រាស់ក្នុងការទិញលក់អចលនទ្រព្យបាទប្រទេសកម្ពុជាយើងគឺជាប្រទេសមួយនៅក្នុងតំបន់អាស៊ានហើយជាប្រទេសដែលមានការចុះបញ្ជីពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យហ្នឹងប្រកបទៅដោយភាពច្បាស់លាស់ហើយទទួលបាននៅការជឿជាក់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិគួរឲ្យកត់សម្គាល់ទោះបីមានបញ្ហាប្រឈមខ្លះប៉ុន្តែយើងអាចដោះស្រាយបានប្លង់នៅក្នុងវិស័យអចលនទ្រព្យមានច្រើនប្រភេទដែលឆ្លងកាត់ពីមួយសម័យកាលទៅមួយសម័យកាលជាពិសេសយើងនិយាយអំពីប្លង់ដែលមុនឆ្នាំ1980គឺគេមានប្លង់ថាជា5ប្រភេទទី1គេឲ្យឈ្មោះថាជាប្លង់ប្រភេទស្លាបមាន់ប្លង់ប្រភេទគេហៅថាប្លង់ទី1គេហៅថាវិញ្ញាបនបត្រសម្គាល់ឬមួយក៏លិខិតកាន់កាប់ដីធ្លីឬមួយក៏ជាប្រភេទដែលបានកាន់កាប់ដីធ្លីអញ្ចឹងមានច្រើនប្រភេទ5ទៅ6ប្រភេទដោយឡែកឆ្លងកាត់សម័យកាលប្រហែលជាក្នុងឆ្នាំ85រហូតទៅដល់ចន្លោះឆ្នាំ2010ប្លង់ទាំងអស់នេះគឺបានបន្តចាប់ផ្ដើមមានប្រហែលជា9ប្រភេទនៅតគ្នាអញ្ចឹងត្រូវបានគេសង្ខេបជារួមថាជាប្រភេទប្លង់ទុនហើយនិងប្លង់រឹងដែលអ្នកនិយមហើយនឹងប្រើប្រាស់ហ្នឹងគឺគេច្រើននិយាយអញ្ចឹងនៅក្នុងប្រភេទប្លង់ទុននិងប្លង់រឹងហ្នឹងគឺគេបែងចែកទៀតប្រភេទប្លង់ទុនគឺជាប្លង់ទាំងឡាយណាដែលចុះបញ្ជីក្បាលដីដោយអាជ្ញាធរដែនដីគឺមានន័យថាត្រឹមស្រុកឃុំហើយនិងភូមិអញ្ចឹងប្រភេទដែលចុះបញ្ជីដោយស្រុកភូមិឃុំគេឲ្យឈ្មោះថាជាប្រភេទប្លង់ទុនប្រភេទប្លង់ទុននេះគឺជាប្រភេទប្លង់ដែលមិនទាន់បានចុះបញ្ជីនៅក្នុងគេឲ្យឈ្មោះថាចុះបញ្ជីប្លង់គោលនៅសូរយោដីទេជាប្លង់គោល Master Plan របស់រដ្ឋអត់ទាន់ចុះបញ្ជីដោយទទួលស្គាល់ត្រឹមអាជ្ញាធរដែនដីទី2ទៀតគេឲ្យឈ្មោះថាប្លង់រឹងអញ្ចឹងប្លង់រឹងដែលនិយមភាសាសាមញ្ញទូទៅគឺនិយាយថាប្លង់រឹងគឺមានច្រើនប្រភេទពាក់ព័ន្ធទៅនឹងប្រភេទប្លង់ហ្នឹងដូចជាមានគេឲ្យឈ្មោះថាប្លង់ដាច់បេះដូងប្លង់ដាច់បេះដូងគឺជាប្រភេទប្លង់ទាំងឡាយណាដែលតំបន់នោះមិនត្រូវបានចុះជាប្រព័ន្ធចឹងប្រភេទដែលមិនទាន់បានចុះជាប្រព័ន្ធគេធ្វើថាប្លង់រឹងម្នាក់ឯងគេឲ្យឈ្មោះថាប្លង់ដាច់បេះដូងជាប្រភេទបែបហ្នឹងទី2ទៀតគេឲ្យឈ្មោះថាប្លង់ចុះជាប្រព័ន្ធចឹងប្រភេទប្លង់ចុះជាប្រព័ន្ធយើងចុះរួមគ្នាតែម្ដងអញ្ចឹងគាត់មានប្រភេទគម្រោងក្បាលដីហើយនឹងអលម៉ាបគៀកគ្នាអញ្ចឹងប្រភេទដែលប្លង់ចុះជាប្រព័ន្ធហើយនឹងប្រភេទប្លង់មួយទៀត
ដែលនៅតែមានសុពលភាពមកដល់រាល់ថ្ងៃហ្នឹងគឺប្រភេទប្លង់ស្លាប់មាត់នៅក្នុងតំបន់ខ្លះនៅតែប្រើប្រាស់ប្លង់ស្លាប់មាត់ហ្នឹងដដែលប្រភេទដែលនៅសម័យយើងដែលប្រើគឺវិញ្ញាបនបត្របញ្ជាក់អចលនវត្ថុឬក៏វិញ្ញាបនបត្រសម្គាល់អចលនវត្ថុអាហ្នឹងគឺជាប្រភេទដែលទម្រង់កណ្ដាស់បញ្ឈរដែលគេមិនត្រូវបានសូវឃើញទេក្នុងពេលបច្ចុប្បន្នហើយប្រភេទប្លង់មួយទៀតនៅក្នុងពេលចាប់ដើមពីឆ្នាំ2010មកដល់បច្ចុប្បន្ននេះប្រភេទប្លង់ត្រូវបានបែងចែកជាប្រភេទផ្សេងៗសំខាន់ផ្សេងៗគ្នាដូចជាប្រភេទប្លង់ទុននៅដដែលមួយទៀតប្រភេទប្លង់អលម៉ាឲ្យឈ្មោះថាជាប្រភេទប្លង់ជាប្រព័ន្ធមួយទៀតគេឲ្យឈ្មោះថាជាប្រភេទប្លង់បំបីក្បាលដីប្លង់បំបីក្បាលដីគឺមានតែគេបំបីដោយដុំជាពិសេសគឺផ្ទះល្វែងតែហ្នឹងគឺគេប្រើប្រភេទប្លង់បំបីក្បាលដីតម្រង់នៅក្នុងប្លង់មួយទៀតគេឲ្យឈ្មោះថាជាវិញ្ញាបនបត្របញ្ជាក់អចលនវត្ថុអាហ្នឹងប្រភេទប្លង់កណ្ដាស់ប្រឈរអញ្ចឹងប្រភេទប្លង់ដែលសេសសល់ពីជំនាន់មុនអញ្ចឹងទាំងអស់នេះគឺជាត្រូវបានគេប្រើប្រាស់ឲ្យពេញនិយមក៏ប៉ុន្តែយើងនៅមានប្រភេទប្លង់ special មួយទៀតជាពិសេសមួយទៀតគេឲ្យឈ្មោះថាជាវិញ្ញាបនបត្រដែលជាប្រភេទប្លង់ដីសម្បទានអញ្ចឹងឧទាហរណ៍ថាcondo អីចឹងគាត់ជាប្រភេទប្លង់សហកម្មសិទ្ធិអញ្ចឹងប្រភេទប្លង់ហ្នឹងគឺគាត់អត់មានសម្គាល់ទៅលើដីធ្លីទេគឺគាត់ប្រភេទប្លង់ជាសហកម្មសិទ្ធិហ្នឹងគឺគាត់មានសិទ្ធិតែនៅលើ condo នៅលើ unit របស់ពួកគាត់ទេអញ្ចឹងជាប្រភេទសហកម្មសិទ្ធិហើយប្លង់មួយទៀតគេឲ្យឈ្មោះថាដីសម្បទានរបស់រដ្ឋអញ្ចឹងប្រភេទដីសម្បទានរបស់រដ្ឋហ្នឹងក៏ជាឯកសារតម្កល់អាចជាប្លង់រឹងក៏ប៉ុន្តែជាដីសម្បទានគាត់អាចជួលចេញពីរដ្ឋនៅក្នុងរយៈពេលដែលបានកំណត់ណាមួយឬមួយក៏ប្រភេទដីសម្បទានដែលជួលហ្នឹងអាចទៅជាផ្ទះល្វែងឬក៏ជាគម្រោង condo អាស្រ័យទៅលើ project របស់ពួកគាត់ប៉ុន្តែគេបាននិយាយថាជាដីប្រភេទបានកម្មសិទ្ធិសហកម្មសិទ្ធិដោយដីហ្នឹងគឺជាកម្មសិទ្ធិរបស់អ្នកផ្សេងហើយវាមានសហរួមគ្នាក៏ឈ្មោះជាសហកម្មសិទ្ធិអញ្ចឹងប្រភេទបានកម្មសិទ្ធិនេះមានច្រើនណាវាលើសពីហ្នឹងទៅទៀតដែលនៅតែត្រូវបានប្រើប្រាស់នៅក្នុងដល់ពេលបច្ចុប្បន្ននេះជាពិសេសនៅម្ដុំទឹកខ្មៅអីគឺការនិយមប្រើប្រាស់ប្លង់ប្រភេទប្លង់កតុយត្រីអីនៅតែមានដោយសារដីមួយចំនួនធំនោះគាត់ម្ចាស់អចលនវត្ថុហ្នឹងគាត់បានកាន់កាប់តាំងពីចំនួន80អីមកអញ្ចឹងវាបន្តមករហូតដល់រាល់ថ្ងៃនេះបាទសប្តាហ៍ថ្ងៃនេះលក់ថ្ងៃស្អែកrealestate.com.kh គេហទំព័រផ្សព្វផ្សាយចលនាទ្រព្យលេខ1នៅកម្ពុជាតាមអ្វីដែលលោកបានលើកឡើងឃើញថាប្រភេទប្លង់ដែលកំពុងត្រូវបានប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាគឺមានច្រើនប្រភេទមែនទែនហ្នឹងហើយជាក់ស្ដែងបើសិនជាប្រភេទប្លង់ខុសពីប្រភេទប្លង់រឹងឬក៏ខុសពីប្រភេទប្លង់ទុនដែលភាគច្រើនគឺយើងស្គាល់ប្លង់រឹងនិងស្គាល់ប្លង់ទុនចំណែកប្រភេទផ្សេងៗទៀតហ្នឹងចំពោះការទិញលក់អចលនទ្រព្យវាមានលក្ខណៈដូចប្លង់រឹងប្លង់ទុនដែរឬក៏យ៉ាងណាដែរពីប្លង់ទុននិងប្លង់រឹងគឺមានប្រភេទមួយទៀតគេឲ្យឈ្មោះថាប្រភេទconcession land មានន័យថាជាដីសម្បទានរបស់រដ្ឋអាហ្នឹងក៏ជាប្រភេទប្លង់មួយផ្សេងទៀតដែរវានៅតែបន្តការទទួលស្គាល់ដោយរាជរដ្ឋាភិបាលតាមស្ថាប័នក្រសួងដែនដីនគរឬពាណិជ្ជកម្មដែលគាត់មានសញ្ញាតិកានិងអាវ៉ាតក្រមរបស់គាត់តាមភូមិឃុំដែលចេញវិញ្ញាបនបត្របញ្ជាក់អចលនវត្ថុឬក៏ប្លង់ទុនឬប្លង់រឹងចឹងឲ្យតែប្លង់ទាំងឡាយណាដែលចេញទៅដោយអាជ្ញាធរដែនដីនៅក្នុងពេលបច្ចុប្បន្នច្បាប់ក៏បានកំណត់ថាទោះបីជាប្លង់ទុនគឺចេញទៅដោយស្រុកនៅក្នុងភាសាខេត្តគេហៅចេញដោយស្រុកសញ្ញេដោយស្រុកនោះវានៅតែមានសុពលភាពដើម្បីបញ្ជាក់ថាវាគឺជាបានកម្មសិទ្ធិស្របច្បាប់នៅក្នុងប្រជាជាតិកម្ពុជាយើងដោយឡែកសម្រាប់ដីជាគេឲ្យឈ្មោះថាជាសម្បទានសេដ្ឋកិច្ចគឺត្រូវបានសញ្ញេឬក៏ចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីគេឲ្យឈ្មោះថាជាដីសម្បទានសេដ្ឋកិច្ចជាទីបំផុតគឺនាយករដ្ឋមន្ត្រីអញ្ចឹងរាល់តែអ្នកណាតែការកាប់ប្រភេទបានទាំងអស់ហ្នឹងឬក៏ជាលក្ខណៈដែលចុះហត្ថលេខានៅក្នុងដីសម្បទានសេដ្ឋកិច្ចនោះនៅតែមានសុពលភាពសម្រាប់ប្រើប្រាស់ដដែលបាទអរគុណច្រើនខ្ញុំចង់ឲ្យលោកបន្ថែមទៅលើពាក់ព័ន្ធជាមួយជុំវិញការទិញលក់វិញម្ដងប្រោតសំខាន់ទៅលើការទិញលក់ជាធម្មតាយើងឃើញថាការទិញលក់មានច្រើនហើយអ្នក
អ្នកដែលលក់អចលអ្នកទ្របហ្នឹងតែងតែអាងថាមានប្លង់រឹងឬក៏មានត្រឹមតែប្លង់ណាមួយផ្សេងដើម្បីមានការទិញលក់នៅក្នុងហ្នឹងបើសិនជាករណីអតិថិជនគាត់ចង់ទៅទិញអញ្ចឹងគាត់ចង់ដឹងថាតើប្លង់ហ្នឹងជាប្លង់ពិតប្រាកដដែរឬក៏អត់តើគាត់ត្រូវមើលទៅលើគាត់ត្រូវមើលទៅលើអីគេខ្លះដែរឲ្យដឹងថាប្លង់ជាប្លង់ពិតប្រាកដជារួមតាមនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅរាជធានីភ្នំពេញការទិញលក់អចលនវត្ថុយើងត្រូវបានធ្វើតាមនិយមបច្ចេកទេសឬក៏ធ្វើតាមទម្លាប់តគ្នាអញ្ចឹងប្រភេទទម្លាប់តគ្នាជាទូទៅគាត់មិនសូវបានទៅផ្ដោតអារម្មណ៍សំខាន់ទៅលើប្លង់ហ្នឹងទេដែលគាត់ជឿជាក់ប្រភេទដែលគាត់ទិញលក់តគ្នាតែគាត់ដឹងគាត់ស្គាល់ប្រវត្តិអញ្ចឹងមិនសូវមានហានិភ័យទេប៉ុន្តែការទិញលក់មួយចំនួនប្រឈមនឹងហានិភ័យនៅពេលណាដែលគាត់ទៅទិញនៅតំបន់ផ្សេងឬថាដីហ្នឹងគឺត្រូវបានជាប់ជាដីរបស់រដ្ឋឬមួយក៏ជាដីជាប់បឹងឬក៏អីបន្ថែមតទៀតលើកការ៉េខ្វះការ៉េហ្នឹងគឺជាភាពប្រឈមរបស់ពួកគាត់ដែលពិបាកនឹងធ្វើការផ្ទេរកម្មសិទ្ធិអញ្ចឹងដើម្បីឲ្យអាចដឹងយល់ច្បាស់សម្រាប់ទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំគិតថាអ្នកលក់ឬក៏អ្នកទិញគួរណាស់តែយល់ឬក៏អាចពឹងពាក់ទៅលើភ្នាក់ងារអចលនវត្ថុដើម្បីអាចឲ្យពួកគាត់ប្រឹក្សាយោបល់ខ្ញុំគិតថាប្រឹក្សាយោបល់វាមិនមែនជារឿងដែលយើងសិតតែចំណាយប្រាក់ពេលនេះទេដែលយើងមើលឃើញទៅថាតែចំណាយប្រាក់នោះទេជួនពេលខ្លះការប្រឹក្សាយោបល់គឺមិនចំណាយប្រាក់ទេហើយគេមានសេវាដើម្បីធ្វើកិច្ចការងារនឹងច្រើនដើម្បីឲ្យការទិញលក់របស់បងប្អូនទទួលបាននូវភាពជោគជ័យសុវត្ថិភាពហើយមានការជឿជាក់ជារឿងសំខាន់ខ្ញុំលើកអំពីនីតិវិធីជាទូទៅដោយសារខ្ញុំជាភ្នាក់ងារអចលនវត្ថុហើយធ្វើកិច្ចការងារហ្នឹងជារៀងរាល់ថ្ងៃហើយយើងដឹងរឿងនឹងច្បាស់មនុស្សមួយចំនួនគាត់តែងតែជឿគ្នាទៅវិញទៅមកតាមរយៈនៅក្នុងការទិញលក់ហើយគាត់តែងតែកក់លុយតគ្នាប៉ុន្តែពេលដែលមានបញ្ហាគាត់ពិបាកនឹងដោះស្រាយប៉ុន្តែសម្រាប់អ្នកជំនាញគេចាប់ផ្ដើមធ្វើនីតិវិធីនៅក្នុងការទិញលក់អចលនវត្ថុដោយ process ទី1មុននឹងចូលទៅដល់កិច្ចធ្វើកិច្ចសន្យាកក់ប្រាក់គេកិច្ចកក់ប្រាក់ឬកិច្ចសន្យាកក់ប្រាក់គេតែងតែធ្វើគេឲ្យឈ្មោះថា due diligence ហ្នឹងគឺគេនិយាយអំពីការសិក្សាផ្លូវច្បាប់ហ្នឹងគេសិក្សាថាតើអចលនវត្ថុហ្នឹងត្រូវបានចុះបញ្ជីហើយឬនៅចុះបញ្ជីជាប្លង់ទុនឬមួយក៏ចុះបញ្ជីជាប្លង់រឹងបើគាត់ចុះបញ្ជីជាប្លង់ទុនយើងអាចទៅឆែកនៅអាជ្ញាធរដែនដីដល់ស្រុកជារឿងចាំក្រោយបំផុតទី2បើគាត់ជាប្លង់រឹងគឺយើងអាចចុះទៅធ្វើការសិក្សាហើយយើងចុះទៅធ្វើការឆែកឆេរថាប្លង់ជាប្លង់ពិតប្រាកដទេនៅមន្ទីរសូរិយោដីខណ្ឌទៅតាមខណ្ឌដែលអចលនទ្រព្យនឹងស្នាក់នៅដែលអចលនទ្រព្យនឹងនៅពេលដែលយើងបានរៀបចំរួចហើយយើងសិក្សាមួយទៀតគេឲ្យឈ្មោះថាសិក្សាអំពីប្រវត្តិដីអញ្ចឹងប្រវត្តិដីនឹងធ្លាប់មានទំនាស់ទេយើងអាចទៅចុះសាកសួរអ្នកដែលនៅជិតខាងគាត់ហ្នឹងពីព្រោះជាទូទៅអ្នកដែលជិតខាងហ្នឹងគាត់ដឹងអំពីប្រវត្តិដីហ្នឹងអញ្ចឹងប្រវត្តិដីធ្លាប់មានទំនាស់ធ្លាប់ណាកាន់កាប់ពីណាតណាលក់តគ្នាអញ្ចឹងគាត់នឹងដឹងច្រើនអញ្ចឹងយើងសិក្សានឹងអស់ហើយតទៅពីសិក្សាហើយយើងអាចបន្ទាប់ពីប្រវត្តិហ្នឹងហើយយើងអាចធ្វើការកក់ប្រាក់បានហើយពីព្រោះអីទាំងមូលដ្ឋានផ្លូវច្បាប់ទាំងមូលដ្ឋានសាក្សីនៅគៀកហ្នឹងគាត់តែងតែបញ្ជាក់ជាផ្លូវការខ្លះមិនផ្លូវការខ្លះថាដីហ្នឹងមិនមានទំនាស់ទេប្លង់នេះគឺពិតត្រឹមត្រូវដោយក្រសួងដែនដីនគររូបនីយកម្មតាមរយៈសេនាធិការនៃមន្ទីរសូរិយោដីខណ្ឌដូច្នេះទម្រង់ទាំងអស់នេះគឺសរបញ្ជាក់អំពីភាពត្រឹមត្រូវស្របច្បាប់ដូច្នេះយើងនិយាយអំពីការសម្របសម្រួលផ្លូវច្បាប់មួយទៀតគឺយើងធ្វើលិខិតកក់ប្រាក់ឲ្យបានការឯកភាពគ្នាអញ្ចឹងគេកក់លើកទី1ចំនួនប្រមាណលក់ក្នុងតម្លៃប៉ុណ្ណាហើយសន្យាថានឹងធ្វើកិច្ចសន្យាទិញលក់ពេញនៅពេលណាខែណាឆ្នាំណាអញ្ចឹងនេះគឺជាមូលដ្ឋានដើម្បីធ្វើការងារ process ឲ្យវាទទួលបានភាពជោគជ័យបាទសបផ្សាយនឹងស្វែងរកអចលនទ្រព្យលើ realestate.com.kh.gth ថ្លៃជាហត្ថព័រអចលនទ្រព្យលេខ1នៅប្រទេសកម្ពុជា
លោកបាទលើកឡើងថានៅក្នុងហ្នឹង process នៃការធ្វើសិក្សាពីលទ្ធភាពផ្នែកច្បាប់ទៅលើប្លង់ហ្នឹងគឺមានតាក់ទងដល់ក្រសួងឬក៏ត្រឹមថ្នាក់ឃុំឬក៏សង្កាត់ដែលដីហ្នឹងស្ថិតនៅឬក៏ខណ្ឌដែលដីហ្នឹងស្ថិតនៅក្នុងហ្នឹងការសុំមើលត្រួតពិនិត្យទៅលើដំណើរការទាំងអស់ហ្នឹងតើមានត្រូវចំណាយប្រាក់ដែរទេជារួមមានមូលដ្ឋានដើម្បីចំណាយប្រាក់មួយចំនួនដើម្បីឲ្យសុវត្ថិភាពជាទូទៅយើងទិញពាក់ព័ន្ធសុវត្ថិភាពដោយសារតែជាទម្លាប់នៅក្នុងប្រជាជាតិកម្ពុជាយើងជាពិសេសអ្នកលក់និងអ្នកទិញគាត់មិនបានចាប់អារម្មណ៍ទៅលើរឿងហ្នឹងទេប៉ុន្តែមូលដ្ឋានផ្លូវច្បាប់គឺមានការការពារច្បាស់លាស់ទី1មុននឹងគាត់អាចកក់ប្រាក់បានគាត់អាចទៅឆែកជាមួយនឹងអ្នកដែលមានបទពិសោធន៍ការងារដូចជាក្រុមហ៊ុនអចលនទ្រព្យហើយបើសិនជាគាត់ចង់បានឯកសារនឹងជាផ្លូវការថាអចលនទ្រព្យនេះមិនត្រូវបានជាប់បន្ទុកឬមួយក៏ចង់សិក្សាអំពីប្រព័ន្ធផ្លូវច្បាប់ធ្វើការសិក្សាថាប្លង់ហ្នឹងត្រូវបានកូពីច្បាស់លាស់ឬក៏អីគឺគេអាចសិក្សាមួយសក្ការីស្គាល់ពាក្យសក្ការីណាសក្ការីគឺជាអាជ្ញាធរតំណាងឲ្យរាជរដ្ឋាភិបាលដើម្បីធ្វើការបញ្ជាក់ថាប្លង់នេះគឺជាប្លង់ត្រឹមត្រូវឬក៏មិនត្រឹមត្រូវយើងអាចទៅសួរគាត់បានគេឲ្យឈ្មោះថាជាសក្ការីបន្តមកទៀតយើងបាន letter ទាំងអស់ហ្នឹងហើយគេអាចចេញជា report មួយប្រភេទ due diligence គេធ្វើ report មួយដើម្បីបញ្ជាក់ថាអូដីហ្នឹងអត់មានទំនាស់ទេអាចធ្វើការប្រតិបត្តិការទិញលក់បានអញ្ចឹងសក្ការីគឺជាអ្នកចេញរបាយការណ៍ហ្នឹងដើម្បីធ្វើរឿងទាំងអស់ហ្នឹងបាទផុតពីហ្នឹងបានយើងចូលមកដល់ process ធ្វើកិច្ចសន្យាទិញលក់ដែលមានក្រុមហ៊ុនអចលនទ្រព្យនៅជាមួយសម្របសម្រួលហើយនឹងមាន VTV នៅជាមួយគ្នានឹងឯងបាទនេះគឺជានីតិវិធីដើម្បីធ្វើឲ្យការទិញលក់អចលនទ្រព្យហ្នឹងប្រកបទៅដោយនូវភាពជឿជាក់ហើយអាចទទួលយកបានបាទអូខេនៅក្នុងដំណើរការនៃការទិញលក់ហើយយើងត្រូវការមេធាវីនេះទៀតសោះតើមេធាវីនេះយើងត្រូវចំណាយប្រាក់ពីប្រមាណទៅប្រមាណនៅក្នុងកិច្ចសន្យារបស់យើងជារួមការចំណាយប្រាក់វាស្ថិតនៅលើប្រភេទការងារដែលយើងធ្វើជាមួយនឹងអចលនទ្រព្យហ្នឹងសំខាន់ទំហំនៃអចលនទ្រព្យវាទំហំបណ្ណាការងារគេច្រើនឬក៏អត់ជាទូទៅមេធាវីគាត់ឆាចដោយម៉ោងអញ្ចឹងតើការងារដែលគាត់ធ្វើហ្នឹងវាចំណាយពេលប្រហែលប្រហែលម៉ោងហើយគាត់មាន rate របស់គាត់ពីព្រោះអីមេធាវីនីមួយៗមានប្រភេទអត្រានៃការឆាយលុយហ្នឹងផ្សេងគ្នាអញ្ចឹងការធ្វើប្រថាប់ត្រាឬមួយក៏យើងធ្វើជាកិច្ចសន្យាទិញលក់អញ្ចឹងកិច្ចសន្យាទិញលក់អាចចាប់ដើមគ្រាន់តែប្រថាប់ត្រាអាចចាប់ដើមពី$200រហូតដល់$3,000-5,000អាស្រ័យទៅលើកិច្ចសន្យាអាស្រ័យទៅលើពេលវេលាដែលគាត់ចំណាយអញ្ចឹងការកំណត់តម្លៃពិបាកនឹងកំណត់ជាទូទៅវាអាស្រ័យទៅលើប្រភេទការងារដែលយើងធ្វើអញ្ចឹងបាទលោកខ្ញុំឃើញថានៅពេលបច្ចុប្បន្ននេះកំណើននៃការទិញលក់ដីឡូវាហាក់ដូចជាមានសន្ទុះខ្លាំងហើយនៅក្នុងនោះទិញតាមរយៈការបង់រំលោះគឺជាវិធីតែមួយគត់ដែលអ្នកភាគច្រើនគាត់បានកំពុងតែធ្វើនៅសប្តាហ៍ថ្ងៃហ្នឹងហើយភាគច្រើនការទិញលក់ហ្នឹងគឺលក្ខណៈនៃការទិញគឺបង់រំលោះរហូតដល់ 70% ឬក៏រហូតដល់ 100% ទើបចេញប្លង់រឹងជូននៅក្នុងដំណើរការនេះគឺអាចចំណាយពេល5ឆ្នាំ7ឆ្នាំឬរហូតដល់10ឆ្នាំនៅក្នុងនេះតើកិច្ចសន្យាដែលបានចែងហ្នឹងថារហូតដល់បង់លុយគ្រប់ទើបចេញប្លង់រឹងឲ្យនៅក្នុងនេះតើអាចមានបញ្ហាអីកើតឡើងដែរទេបាទការទិញលក់ដីឡូគឺជាមូលដ្ឋានដើម្បីផ្ដល់ឱកាសឲ្យអ្នកដែលមានកម្រិតជីវភាពមធ្យមឬក្រោមមធ្យមគាត់អាចមានលទ្ធភាពទិញដីបានពីព្រោះថាបើគាត់ទិញដីធំវាត្រូវការចំណាយលុយច្រើនហើយវាធ្វើឲ្យគាត់ត្រូវការពេលវេលាដើម្បីទៅធ្វើរឿងទាំងអស់ហ្នឹងអញ្ចឹងការទិញពុះដីឡូតូចវាមានភាពប្រឈមហើយមានភាពវិជ្ជមាននិងអវិជ្ជមានខ្លះដែលយើងគួរតែសិក្សាទាំងអស់គ្នាទី1ភាពវិជ្ជមានគឺគាត់អាចប្រជាជនដែលមានកម្រិតជីវភាពមធ្យមឬក្រោមមធ្យមគាត់អាចមានដីឡូមួយដែលអាចសាងសង់ផ្ទះតាមចំណូលចិត្តរបស់ពួកគាត់បាននៅជាលំដាប់ឯកជនហើយឆ្ងាយពីក្រុងបន្តិចទៅនឹងជាភាពផលប្រយោជន៍ទី2ទៀតពាក់ព័ន្ធជាមួយនឹងការទិញដីឡូនឹងដែរវាធ្វើឲ្យកម្រិតនៅក្នុងតំបន់ហ្នឹងគឺដីហ្នឹងអាចឡើងថ្លៃពីព្រោះអីកាលណាមានចរន្តទិញលក់ដូច្នេះតំបន់វានឹងចាប់ដើមមានលំហូរចូលនៃការស្នាក់នៅឬមួយក៏លំហូរចូលនៃជនថ្មីចូលទៅស្នាក់នៅអញ្ចឹងធ្វើឲ្យតំបន់ហ្នឹងមានសេដ្ឋកិច្ចរីកចម្រើនហើយវាក៏ធ្វើឲ្យតម្លៃសេដ្ឋកិច្ចនៅក្នុងហ្នឹងក៏រីកចម្រើនដែរអញ្ចឹងបើគាត់រីកចម្រើនតម្លៃដីធ្លីវានឹងកើនឡើងក្នុងពេលជាមួយគ្នាដែរ
ដោយឡែករបៀបនៅក្នុងការទូទាត់វាអាស្រ័យទៅលើកិច្ចសន្យានិងការព្រមព្រៀងរបស់គូភាគីទេមុននឹងយើងសម្រេចចិត្តទិញយើងគួរណាស់តែមើលប្រភេទកិច្ចសន្យាហ្នឹងឲ្យបានច្បាស់លាស់សិនអញ្ចឹងឧទាហរណ៍ថាគាត់ទិញមកគាត់ពី3ឆ្នាំក្រោយបានឲ្យប្លង់អញ្ចឹងថាតើយើងមានសមត្ថភាពទេយើងជឿជាក់ទៅលើគាត់ទេឧទាហរណ៍ឥឡូវគាត់អាយុ70 80អីល្មម5 10ឆ្នាំទៀតបានឲ្យប្លង់យើងតើវាសមត្ថភាពប៉ុណ្ណាអញ្ចឹងក្នុងនាមយើងជាអ្នកទិញយើងត្រូវតែយល់មើលឃើញអាហ្នឹងឲ្យបានច្បាស់អញ្ចឹងការទិញលក់អចលនវត្ថុគឺហាក់បីដូចជាការផ្ដល់ប្រឹក្សាយោបល់អញ្ចឹងយើងត្រូវតែមើលឃើញអំពីឱកាសការគម្រាមកំហែងហើយនឹងយុទ្ធសាស្ត្រដើម្បីឲ្យការទិញលក់នោះប្រកបដោយចីរភាពអញ្ចឹងបើសិនជាយើងមើលឃើញថាអ្នកដែលពុះដីឡូនឹងច្រើនហើយយើងបង់លក់គេអត់ទាន់ឲ្យប្លង់ទេយើងគួរតែមានជំរឿនអីហ្នឹងជំរឿនបង់ផ្ទាល់ទី1ទី2ទៀតយើងអាចជំរឿនខ្ចីទៅធនាគារពីព្រោះយើងអាចខ្ចីបាន micro finance អត្រាការប្រាក់វាប្រហែលគ្នាដែរទេអញ្ចឹងយើងអាចខ្ចីទៅ micro finance ហើយពេលហ្នឹងគាត់អាចធ្វើការ charge interest របស់យើងហើយយើងអាចមានបានកម្មសិទ្ធិស្របច្បាប់អត់មានអាណាមករំលោភបំពានទៅលើដីធ្លីរបស់ពួកយើងអញ្ចឹងមានចំនួនច្រើនណាស់ដើម្បីធ្វើឲ្យមានសុវត្ថិភាពក្រៅពីហ្នឹងជំរឿននៃការធ្វើឯកសារផ្លូវច្បាប់ឲ្យសមរម្យឲ្យសមស្របទៅតាមនិយមបច្ចេកទេសក៏ជាមូលដ្ឋានសុវត្ថិភាពដែរដោយឡែកភាពប្រឈមមួយចំនួនដែលអ្នកពួកដីឡូលក់គាត់ចាប់ផ្ដើមទៅទី1វាហាក់បីដូចជាការរស់នៅហ្នឹងរបៀបអត់មានសំណងច្បាស់លាស់អត់មានស្តង់ដារហើយប្រព័ន្ធនៅក្នុងការបង្ហូរលូទឹកកខ្វក់ឬមួយក៏ប្រព័ន្ធទឹកភ្លើងវានៅមានភាពប្រឈមប្រព័ន្ធសុវត្ថិភាពមានភាពប្រឈមច្រើនដោយសារតែផ្លូវមួយចំនួនគាត់ធ្វើផ្លូវទូទៅពេកអញ្ចឹងពេលដែលគាត់មានគ្រោះអាសន្នចូលទៅពិបាកនឹងធ្វើការជួយសង្គ្រោះពួកគាត់អញ្ចឹងហើយបានការពុះដីឡូត្រូវបានលក់នៅក្នុងរយៈពេលខ្លីប៉ុន្តែវាមានផលអវិជ្ជមាននៅក្នុងរយៈពេលយូរដោយសារតែប្រព័ន្ធសុវត្ថិភាពប្រព័ន្ធស្តង់ដារហើយនិងសោភ័ណភាពហើយនិងទិដ្ឋភាពក្រុងឬក៏ជាក្រុងវាអត់សូវល្អទេដោយសារក៏អត់មានស្តង់ដារទេអញ្ចឹងបើតំបន់ហ្នឹងត្រូវបានអភិវឌ្ឍកសាងជាបរិយាជាអីវិញមានស្តង់ដារច្បាស់លាស់ដើម្បីអាចទៅធ្វើរឿងហ្នឹងបានក៏ប៉ុន្តែយើងមិនហាមគាត់ថាគេឲ្យពុះដីឡូនោះទេបាទទីហៅទំព័រអចលនទ្រព្យ realestate.com.kh ជាជំរើសទី1សម្រាប់ម្ចាស់ដីផ្ទះខុនដូដាក់លក់ឬជួលជុំវិញការប្រើប្រាស់ប្លង់នៅក្នុងប្រទេសកម្ពុជាយើងតើលោកមើលឃើញថាការប្រើប្រាស់ប្លង់កម្មសិទ្ធិផ្សេងហ្នឹងកំពុងតែមានដំណើរការប្រសើរឡើងជាងមុនហើយឬក៏នៅមានការប្រឈមអីផ្សេងទៀតដែលអាចកើតមានជារួមប្លង់វិញ្ញាបនបត្រនៅក្នុងប្រជាជាតិកម្ពុជាយើងមិនមានបញ្ហាទេតាមពីដើមមករហូតដល់ពេលនេះហើយកំពុងតែធ្វើការកែលម្អជាលំដាប់ជាក់ស្ដែងដូចជានៅពេលចុងក្រោយនេះប្លង់អចលនវត្ថុគឺត្រូវបានរៀបចំដោយចុះបញ្ជីជាបេក្ខភាពច្បាស់លាស់ជាម្ចាស់កម្មសិទ្ធិច្បាស់លាស់និងមាន QR code ទៀតអញ្ចឹងយើងប្លង់ប្រភេទថ្មីចុងក្រោយគាត់ scan QR code ទៅយើងអាចដឹងអំពីម្ចាស់កម្មសិទ្ធិនៃអចលនវត្ថុនឹងបានហើយមិនមានអីជាលំបាកទេអូខេនៅក្នុងហ្នឹងការចំណាយនៅក្នុងនោះការចំណាយនៃការផ្ទេរប្លង់តើត្រូវចំណាយប្រមាណណាជារួមយើងនៅក្នុងវាមានកំណត់នៅក្នុងបារ៉ែនរបស់រាជរដ្ឋាភិបាលយើងទៅពាក់ព័ន្ធនឹងការចំណាយវាអត់មានជាការកំណត់អីច្បាស់លាស់នោះទេដោយសារតែវាអាស្រ័យទៅលើប្រភេទដែលសេវាកម្មដែលយើងធ្វើបូកជាមួយនឹងការបង់ពន្ធអញ្ចឹងជាទូទៅប្រភេទប្រហែលដែលយើងមើលឃើញវាអាស្រ័យទៅលើគូភាគីដែលគាត់ចង់បានប្រភេទប្លង់ទេគាត់យកសេវាធម្មតាសេវាលឿនបំផុតឬមួយក៏យ៉ាងដូចនេះវាអាស្រ័យទៅលើការជជែកគ្នាដោយសារសេវារដ្ឋរបស់យើងគឺ45ថ្ងៃទៅថ្ងៃធ្វើការអញ្ចឹងប្រភេទដែលនោះគឺមិនត្រូវបានអស់ប្រាក់ច្រើនទេតិចបំផុតជាងបាទប៉ុន្តែបើសិនយើងចង់បានលឿនជាងនឹងអីណាវាគឺជាការទៅជែកវិភាសាគ្នាដើម្បីជួយសម្រួលកិច្ចការងារវាមិនមានកំណត់នៅលើទីផ្សារទេបាទជាងសម្រាប់សេវាលេខាផ្ទេរប្លង់ពីម្ចាស់មួយទៅម្ចាស់មួយវិញ
ជារួមចេះខ្ញុំនិយាយអំពីនីតិវិធីនៅក្នុងការធ្វើការ transfer ប្លង់អ្វីទៅជានីតិវិធីមានតែច្បាប់ឬក៏ជាទម្លាប់ដើម្បីធ្វើការផ្ទេរបានកម្មសិទ្ធិអចលនវត្ថុទី1យើងត្រូវតែយល់ដឹងថាប្រភេទប្លង់ដែលយើងត្រូវធ្វើនោះជាប្រភេទប្លង់ទុនឬមួយក៏ប្លង់រឹងអញ្ចឹងបើសិនជាប្លង់ទុនការចុះបញ្ជីចុងក្រោយបំផុតនៅត្រឹមអាជ្ញាធរដែនដីគឺនៅត្រឹមស្រុកបើសិនជាប្រទេសបើសិនបើជាខេត្តសន្ទុះបើសិនក្រុងគេឲ្យឈ្មោះថាខណ្ឌចូលដល់ម្ដងខណ្ឌអញ្ចឹង process វាគឺទី1ក្នុងពេលបច្ចុប្បន្ននេះគឺដើម្បីនៅជៀសវាងនៅបញ្ហាទំនាស់នីតិវិធីដើម្បីរៀបចំការផ្ទេរបានកម្មសិទ្ធិទី1យើងត្រូវមានឯកសារបំពេញដើម្បីបញ្ជាក់នៅបានកម្មសិទ្ធិហ្នឹងនៅពាក្យស្នើសុំចុះបញ្ជីអចលនវត្ថុពាក្យស្នើសុំដើម្បីធ្វើការវាស់វែងពាក្យស្នើសុំដើម្បីរៀបចំសុំដីកាបង់ពន្ធអញ្ចឹងបានដីកាបង់ពន្ធផុតពីដីកាបង់ពន្ធហើយគេចាប់ផ្ដើមបញ្ជូនទៅចង្វាយស្រុកឬមួយក៏ប្រធានខណ្ឌដើម្បីធ្វើការចុះហត្ថលេខាទៅលើបានកម្មសិទ្ធិនោះបើសិនបើកម្មសិទ្ធិនោះជាប្លង់ទុននេះគឺជានីតិវិធីដើម្បីធ្វើដោយឡែកបើសិនបើប្លង់នោះជាប្លង់រឹងអញ្ចឹងនីតិវិធីដើម្បីចុះទី1គឺគេត្រូវអ្នកលក់និងអ្នកទិញត្រូវប្រឌិតមេដៃនៅមុខគ្នាដើម្បីប្រឌិតនៅលើមេដៃលើការលក់ផ្ដាច់លិខិតលក់ផ្ដាច់ហើយសូរិយោដីធ្វើការដំណើរការនៅក្នុងការផ្ទេរបានកម្មសិទ្ធិដោយចុះទៅអាជ្ញាធរដែនដីចុះទៅភូមិឃុំដើម្បីឲ្យគាត់សម្គាល់អំពីអចលនវត្ថុកំណត់នៅក្នុងការវាស់វែងឡើងវិញនៃអចលនវត្ថុហើយទី3យើងសរសេររបាយការណ៍វាស់វែងនិងបំពេញនៅឯកសារទម្រង់ដើម្បីធ្វើការសុំដីកាបង់ពន្ធផុតពីហ្នឹងអនុញ្ញាតឲ្យនាយកដ្ឋានបច្ចេកទេសដើម្បីធ្វើការកាត់ឈ្មោះជូនអ្នកលក់និងអ្នកទិញបាទអ្នកទិញចុងក្រោយបំផុតបាទនេះគឺជានីតិវិធីដើម្បីធ្វើបានអចលនវត្ថុហើយប្លង់រឹងត្រូវបានកាត់ចុងក្រោយបំផុតនៅមន្ទីរដែនដីនគររូបនីយកម្មបាននៅក្នុងរាជធានីភ្នំពេញគេឲ្យឈ្មោះថាមន្ទីរដែនដីនគររូបនីយកម្មក្រុងបាទអូខេបាទអញ្ចឹងសម្រាប់ការផ្ទេរប្លង់នេះទាំងប្លង់រឹងនិងប្លង់ផ្ទុនកាលណាផ្ទេរទៅម្ចាស់ថ្មីមួយទៀតបងបានលើកឡើងពីដំណើរការចំពោះតម្លៃសេវាកម្មរបស់វាហ្នឹងគឺប្រមាណដែរបងតម្លៃសេវាកម្មគឺនិយាយចេញពីពីតម្លៃសេវាកម្មកំណត់ដោយរាជរដ្ឋាភិបាលខ្ញុំមិនបានចាំឲ្យច្បាស់ថារយៈពេលប្រហែលទេប៉ុន្តែมันថ្លៃទេប្រហែលជា20ទៅ30ម៉ឺនអីហ្នឹងក្នុងតម្លៃសេវាកម្មរបស់រដ្ឋបើយើងយកសេវាកម្មរបស់រដ្ឋខ្ញុំចង់លើកយកជូនលោកកសលថាការផ្ទេរបានកម្មសិទ្ធិគេបែងចែកចេញជាពីរប្រភេទពាក់ព័ន្ធសហគមន៍ចំណាយហ្នឹងទី1គេឲ្យឈ្មោះថាតម្លៃសេវាកម្មទី2គឺការបង់ពន្ធបន្ថែមត្រាអូខេអញ្ចឹងការថ្លៃសេវាកម្មបើតាមលក្ខខណ្ឌនៃរាជរដ្ឋាភិបាលថាជាខ្ញុំមិនចាំច្បាស់តែ20ទៅ30ម៉ឺនរៀលទេប៉ុន្តែបង់ពន្ធបន្ថែមត្រាគឺ 4% នៃអចលនវត្ថុតម្លៃ 4% នៃតម្លៃអចលនវត្ថុណាតែធ្វើឲ្យយើងតម្លៃយើងចេះថ្លៃចឹងហើយយើង 4% ពេលដែលធ្វើការកាត់ឈ្មោះម្ដងអញ្ចឹងបាទអូខេចំពោះបងជុំវិញការបង់ពន្ធនេះក្រៅពីពន្ធប្រថាប់ត្រា 4% នៅមានថ្លៃចំណាយទៅលើពន្ធនៃផ្សេងទៀតទេយើងអត់មានទេបាទអត់មានទេការកាត់ឈ្មោះអញ្ចឹងអត់បានទេប៉ុន្តែបើសិនជាពន្ធប្រចាំឆ្នាំគឺជាពន្ធផ្សេងមួយទៀតបាទពន្ធប្រចាំឆ្នាំគឺជាការបង់នៅក្នុងការប្រើប្រាស់ដីប្រចាំឆ្នាំឬផ្ទះប្រចាំឆ្នាំដោយឡែកពន្ធ 4% នេះត្រូវបានលើកលែងផងដែរនៅពេលណាដែលអចលនទ្រព្យហ្នឹងគេឲ្យឈ្មោះថាធ្វើជាតយទានពីអតីតទានគឺមានន័យថាធ្វើអំណោយឧទាហរណ៍ឪពុកធ្វើអំណោយដីឬអចលនទ្រព្យទៅកូនអញ្ចឹងពន្ធប្រថាប់ត្រា 4% អត់ត្រូវបានបង់ទេពីឪពុកទៅចៅគាត់អញ្ចឹងគឺអត់បានបង់ពន្ធអចលនវត្ថុទេហើយឡែកឲ្យតែជាគេឲ្យឈ្មោះថាជាសម្ព័ន្ធញាតិគឺមិនត្រូវបានបង់ពន្ធប្រថាប់ត្រា 4% ទេយល់ពីសម្ព័ន្ធញាតិណាពាក្យថាសម្ព័ន្ធញាតិគឺការតពីឪពុកទៅកូនពីកូនទៅចៅអញ្ចឹងគេថាសម្ព័ន្ធញាតិអញ្ចឹងរាល់ការផ្ទេរអចលនវត្ថុដោយសម្ព័ន្ធញាតិដូច្នេះមិនត្រូវបាន
បងគុណប្រថាប់ត្រា 4% ទេ បាទ ចំណេញប្រកាសតែបានលើកលែង ការផ្ទេរនេះចំពោះការផ្ទេរលើកទី1មិនបង់ពន្ធប្រថាប់ត្រាចុះចំពោះករណីមានផ្ទេរលើកទី2ទៀតតើអាចបង់ពន្ធប្រថាប់ត្រាđượcទេលោក ការបង់ពន្ធប្រថាប់ត្រាគេមិនកំណត់ចំនួនដងទេគឺគេកំណត់ពីឈ្មោះមួយទៅកាន់ឈ្មោះមួយអញ្ចឹងឲ្យតែដូរពីឈ្មោះបុគ្គល A ទៅបុគ្គល B នោះត្រូវតែដាច់ខាតត្រូវតែបង់ពន្ធប្រថាប់ត្រាលើកលែងតែការផ្ទេរឈ្មោះពីបុគ្គល A នៅបុគ្គល B ជាសម្ព័ន្ធញាតិបាទអញ្ចឹងបើសិនសម្ព័ន្ធញាតិចុងក្រោយបើគាត់ហ្នឹងទៅបានលក់ទៅឲ្យអ្នកផ្សេងដូច្នេះត្រូវតែបង់ពន្ធប្រថាប់ត្រា 4% ករណីបើសិនជាគាត់សម្ព័ន្ធញាតិរបស់គាត់ហ្នឹងផ្ទេរបន្តទៀតទៅឲ្យកូនរបស់គាត់បន្តទៀតពេលហ្នឹងថាត្រូវបង់ពន្ធទៀតទេឬក៏នៅតែអត់បង់ពន្ធដដែល អត់បង់ពន្ធទេ នៅអត់បង់ពន្ធដដែលអូខេ ដោយសារគាត់ចៅតជំនាន់ទៀតអញ្ចឹងល្មមតពីកូនតពីឪពុកទៅចៅពីចៅទៅចៅទួទៀតវាត្រូវការពេលច្រើន បាទ 10 ទៅ 5 10 ឆ្នាំអញ្ចឹងវាត្រូវការពេលយូរ អូខេបាទសូមអរគុណច្រើនចំពោះការចំណាយពេលបបងក្នុងការផ្ដល់ព័ត៌មានតកតងជាមួយនឹងប្លង់អចលនទ្រព្យនៅកម្ពុជាក៏ដូចជាដំណើរការនៃការផ្ទេរប្លង់យើងសង្ឃឹមថាព័ត៌មាននេះនឹងអាចជាប្រយោជន៍សម្រាប់អ្នកដែលចង់ដឹងថាតើការចង់ដឹងពីព័ត៌មាននៃការប្រើប្រាស់ប្លង់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាដំណើរការនៃការផ្ទេរប្លង់ថាតើមានលក្ខណៈយ៉ាងណាបាទសូមអរគុណច្រើនសូមជម្រាបលា